ตอนนี้ขบันจูบสตรีมันเนี่ยไอ้กฏธาบาจังไงมีนบอบองค์ของผมกับพระพุทธากฏบาจังอะไรกฏมรกย่อมจังยานานุย่อมจูบกฏสุภีจุบทปฏกฏอย่างไม่บาดจะเรียบสุภอนเรียบสุขมวยนางไงให้อมเป็นช่วยเธอสานหลองดีสานหลองดีสานหลองดีอ่ะให้ปอมเป็นสักกำลังเลยนะปอนย่อมដឹងក្តីមកខ្ញុំនៅតែខ្ញុំពេញខ្ញុំសក្តានៈមកស្លាប់ចាស់បាត់តែអត់ដឹងអញ្ចឹងអញ្ចឹងអត់ដឹងសក្តានៈតែឪពុកម្ដាយទេហើយមានបងប្អូនម្នាក់ខ្ញុំមានបងប្អូន5នាក់ហើយឪពុកម្ដាយនឹងស្លាប់បាត់ចោលឪពុកទៅណាបាយគ្នាជាមួយម៉ែយូរហើយហើយគាត់មានបានគិតគូរយើងណាឪពុកនឹងខ្ញុំបាយគ្នារហូតតែខ្ញុំមានប្តីរហូតតែមានកូនអញ្ចឹងទៅគាត់អត់ដឹងថាគាត់ទៅរស់នៅទីណាទីណាអូអញ្ចឹងបងអូនមានបងអូនមានគ្រួសារហើយមានកូនប្រមាណអ្នកទៅចាមានកូន3នាក់ប្រុសប្រមាណស្រីប្រមាណស្រី2ប្រុស1អញ្ចឹងបានតែកូនទូចនេះកូនដល់កូនណាមែនដែរចាចាំម្នាក់នៅកូនក្បែរហ្នឹងនេះកូនខ្ញុំរើសបានយកមកចិញ្ចឹមអញ្ចឹងហ៎ហើយគាត់មានបានរៀនសូត្រអីទៅឥឡូវគេបាត់កូវីដគេចុះកម្មុនមានបានរៀនអីទៅបានរៀនមានទីប្រមាណកូនហើយទី6ទី6ហើយនៅចាំអីខ្លះចាំអត់ចាំទេអូចាប់ហើយទីកូនស្រីមួយគេជួបក្នុងថ្ងៃមុនហ្នឹងគឺគេចាំណាហ្នឹងហើយហើយចង់សួរបងអូនបន្តិចគ្រូសាស្ត្របងអូនគាត់ធ្វើការអីគាត់រត់កង់3រត់កង់3ឥឡូវហ្នឹងយ៉ាងម៉េចរស់នៅជុំគ្នាឬយ៉ាងម៉េចដែរអត់ទេលោកគ្រូខ្ញុំគាត់គ្រូសាស្ត្រខ្ញុំក្រោយខ្ញុំមានគ្រូសាស្ត្រមុនតាំងពីបាយគ្នាដល់ខ្ញុំបានគាត់គាត់រត់កង់3ឥឡូវខ្ញុំទៅមុនហើយខ្ញុំឆ្លងទៅឆ្លងអីហើយបែកគ្នាទៀតអញ្ចឹងពីរហើយទី1បានកូនម្នាក់ទី1បានកូន2នាក់បានក្រោយនឹងម្នាក់ទៀតហើយក្រោយនឹងរកកង់3បានម្នាក់នេះចាក៏គ្រូគ្រូសាមុនគាត់ធ្វើការអីដែរគាត់គ្រូសាពីដើមមកគាត់ធ្វើការខាងប្រធានរោងចក្រអូនៅណាទៅចាក់នៅពេញលោកគ្រូតែដល់ឥឡូវយើងបាយ10ឆ្នាំជាងអញ្ចឹងមិនក៏ឲ្យបាយប្រធានរោងចក្រយើងមិនពិបាកទេមែនទេគាត់ខាងរដ្ឋបាលអីចឹងតែឥឡូវគាត់បាយយូរពេកខ្ញុំអត់ដឹងថាគាត់នៅណារស់ហើយស្លាប់ទេលោកគ្រូបានដាច់ចិត្តយកប្តីក្រោយទៀតមុនដំបូងហេតុអីបានដល់បាយដោយសាររឿងរស់នៅអត់ចុះសំរងគ្នាថ្លៃផ្ទះថ្លៃអីជួលអញ្ចឹងទៅគាត់ចេះបាក់លុយមកគាត់ផឹកស៊ីមានពុកម៉ាក់អីចឹងហើយខ្ញុំចំកូនម្នាក់ឯងខ្ញុំរស់អត់អូដល់ប្រធានរដ្ឋបាលអញ្ចឹងកូនទៀតចាពីចាប់ថាអញ្ចឹងហើយបន្ទាប់មកក៏យើងបាយគ្នាទៅហើយគេមានយកកូនទៅទេអត់ផងលោកគ្រូខ្ញុំពួតធំម្នាក់នៅម្នាក់ឯងហើយកូនប្រមាណស្រីប្រមាណកូនហ្នឹងពីរហ្នឹងស្រីមួយប្រុសមួយអញ្ចឹងឥឡូវអាកូនបងធំបានហើយអាយុប្រហែលជា17 18ឆ្នាំធំហើយបានរៀនសូត្រទេកូនបានរៀនដំណាក់ទី6ទី7អនុវិទ្យាល័យជាស៊ីមឈូប៉ាអញ្ចឹងឥឡូវមានបានទៅរៀនទៀតដែរចង់ទៅទៀតដែរឥឡូវគាត់ឥឡូវគេសម្រាប់បិទខ្ទប់អញ្ចឹងគាត់អត់តន់ធ្វើការអីកើតទេអញ្ចឹងហើយមានបានចាក់ឆ្នាំអីដែរគាត់ចាក់ហើយអញ្ចឹងកូននេះមានបានចាក់ឆ្នាំហ៎ចាក់ហើយចាក់ហើយចុះកូនបន្តទៀតកូនស្រីអាយុប៉ុន្មាននេះទុំ8ខែអត់ទេមួយទៀតបងគេហ្នឹងគាត់អាយុ18ឆ្នាំហើយអញ្ចឹងកូនស្រីបងឯកូនស្រីនឹងធ្វើអីគាត់ឥឡូវគាត់នៅពេញគាត់នៅជួយអីវ៉ាន់គេនឹងនំអញ្ចឹងអញ្ចឹងក៏មិនទាន់បានជួយអីម៉ាក់អត់ទេយ៉ាងម៉េចគាត់អត់តន់ផងលោកគ្រូគាត់នៅជួយលក់អីវ៉ាន់លក់ទឹកកន្លុកអីមីងគាត់នឹងនំហ៎ឥឡូវបងឯងមកជួបខ្ញុំនឹងពិបាកស្អីនៅដង6ហ្នឹងយើងផ្ទះហ្នឹងទឹកជួយរបស់គេហើយបងគាត់ចេះហៅមកនៅទៅណាហើយគាត់អត់ចូលលុយយកកាក់អីទេអញ្ចឹងបាក់រឿងទឹកលិចទឹកអីហើយយើងអស់អីហូបអញ្ចឹងអង្គអស់ត្រីខអស់ហើយគេបិទទុកមកបិទទុកនេះខ្ញុំអត់តន់រកការងារអីបានធ្វើលោកគ្រូហើយបងឯងរកថ្ងៃធ្វើការអីច្បាស់លាស់ខ្ញុំនៅផ្ទះមើលកូននៅផ្ទះមើលកូនកូនដល់តា4មើលទូចហ្នឹងហើយអាប្រុសមួយទៀតហើយវាហ្នឹងបាទហើយហ្នឹងមិនប្រមាណ4នាក់ហើយ3នាក់4នាក់ទាំងម៉ែអញ្ចឹងកូនមួយទៀតហ្នឹងក៏ដែរមកទេគាត់គាត់ធំហើយគាត់រស់នៅមួយគេគេហៅទៅជួយលក់អីវ៉ាន់ឲ្យគេអញ្ចឹងអញ្ចឹងគាត់មានជួយលុយកាក់អីខ្លះដែរគាត់ជួយតែឥឡូវមករយៈនេះបិទខ្ទប់ជាងដាច់ព្រោះអីអត់បានហ្មងគាត់មានតែមកលេងម្ដាយទេមកជូនបាជូនសឡ
អញ្ចឹងណាចាជូនលុយកូនស្រីមានដឹងថាកូនស្រីហ៎ចាបបាក់មិនមានដឹងអត់កូនស្រីគាត់យកបាយយកសឡជូនជូនលុយជូនអី4 10រៀលអីអញ្ចឹងហើយយើងមកវត្តអីអញ្ចឹងណាហើយយើងវានៅផ្ទះម្នាក់ឯងអញ្ចឹងទឹកលិចចូលអញ្ចឹងទៅយើងវាអត់ទាន់មានលុយលើផ្ទះលើអីលោកគ្រូផ្ទះខ្លួនយើងចាស់យ៉ាងម៉េចផ្ទះបងឲ្យនៅបងឲ្យនៅបងបងបកើតមែនទេបងបកើតអញ្ចឹងអញ្ចឹងបានសេចក្តីថាយើងនឹងចាំផ្ទះគេមែនណាចាប៉ុន្តែទឹកភ្លើងយើងចេញខ្លួនឯងចាអស់មួយខែប្រហែលទៅទឹកភ្លើងមួយខែអស់កាលមុនខ្ញុំមានទទួលខ្ញុំប្រើទទួលប្រើអីខ្ញុំអស់70,000 80,000អញ្ចឹងបាទបាទហើយឥឡូវនេះពិបាកស្អីចំបងទឹកភ្លើងហើយស្អីទៀតទឹកភ្លើងហើយផ្ទះនឹងលិចទឹកលិចអីនឹងវារលួយជើងរលួយដៃទៅគ្រូអូយ៉ាឡើងទៅស្រក់ហើយតាស្រក់ស្រក់ហើយឡើងវិញស្រក់ហើយឡើងវិញទៅគ្រូអស់ប្រភ្លៀងរហូតតែខ្ញុំមើលមិញទៅយើងស្រកហើយខ្ញុំទីកាត់ហ្នឹងមកស្រកប៉ុន្តែតែវាត្រូវឡើងមកវាជ្រាបចូលថ្ងៃមុនមើលទៅឃើញទឹកហ្មងខ្ញុំវាខ្ញុំប្រាប់មិញខ្ញុំថាមិញជួយឲ្យខ្ញុំរមើលមើលមានលោកគ្រូណាឲ្យយើងចាំកូនម្នាក់ឯងហ្នឹងមានគេជួយគាត់ថាមានសប្បុរសជំនួយឲ្យតែហែងនិយាយការពិតត្រង់ប្រាប់អង្គការគាត់ប្រាប់គាត់ជិតជួយហែងអត់អីខ្វះខាតអីហើយប្រាប់គាត់ពួកអង្គការគាត់ជួយខាងរីមានវិបត្តិចាំហើយខ្ញុំថាខ្ញុំគិតសួរថាចុះថ្ងៃក្រោយយកប្តីទៀតអត់ខ្ញុំថាខ្ញុំអត់ចង់បានទៀតដោយសារអីដោយសារខ្ញុំកូនទុយទុយពេកយកមកចិត្តខំរហូតយកមកគេអត់បាយធ្វើបាបគេថាផ្លូវចិត្តយើងធម្មតាធ្វើអីក៏ខំធ្វើអីក៏ខំលោកគ្រូតើអញ្ចឹងបងឯងអត់ដឹងសុខកំណត់ណានៅពេញតែម្ដងណាចាចុះឪពុកដឹងឪពុកណាដែរឪពុកខ្ញុំគាត់បើនិយាយទៅគាត់បាយពីម៉ាក់យូរហើយខ្ញុំអត់ដឹងអញ្ចឹងមិនដាច់អត់មាននិយាយទេណាចាអញ្ចឹងឥឡូវបងប្អូនយើងបកើតនឹងមិនដែរបងប្អូនបកើតនឹងឪពុកពុកខុសគ្នាម្ដាយវិញគ្នាម្ល៉េះហើយទៅឥឡូវតាំងពីម៉ាក់ស្លាប់ទៅគេគិតគ្រួសាររៀងខ្លួនហើយយើងប្អូនគេត្រូវគេជួយគេជួយត្រូវគេអត់ជួយអត់ជួយដែរមានប្រហែលអ្នកបកើតស្រី3ប្រុស1ហើយមួយណាដែលគេឲ្យចាស់នៅនឹងបងខាងទី2បងបកើតតាមឪពុកម្ដាយទីទីឬក៏តែមួយម្ដាយមួយគ្នាតើឪពុកខុសគ្នាអូអញ្ចឹងប៉ះណាគេជួយយើងណានឹងហើយគេជួយយើងណាបើយើងគិតទៅយើងជួលផ្ទះគេក្នុងមួយខែ25ឬ30ដុល្លារហ្នឹងគេជួយយើងណាណាជឿហ៎ចាហ្នឹងហើយធំណាស់តែគេជួយណាគេនឹកឃើញណាហើយគេជួយអញ្ចឹងតើគេមានជួយជាអង្គជាព្រៃឬការមហោមហាអីទេទេតើក៏អត់យូរយូរម្ដងហើយរញកូនជួយគាត់ក៏ដំណើរទៅគាត់ឲ្យកគាត់បាយគាត់ឲ្យហូបទៅអញ្ចឹងហ្នឹងហើយហើយបងប្អូនហើយអត់មានមុខរបរអីអញ្ចឹងក៏បាក់អាធន់ណាខ្ញុំអត់មានលោកគ្រូដោយសារមករយៈនេះក៏មិនអត់ទាន់ទំនុននៅនេះហ្នឹងខ្ញុំនៅជួយកាត់ឆ្នោតទៀតអីឲ្យគេឥឡូវយើងអត់អីត្រូវកាត់អីកើតមើលតកូនហូបអញ្ចឹងមុនកាត់ឆ្នោតធ្វើអីទៀតអត់មានធ្វើអីលោកគ្រូនៅផ្ទះគេហៅទៅធ្វើខាងចុងភៅដែរតែទៅរួចវាអត់មានណាមួយផ្ទះហ្នឹងអីផ្ទះយើងកូនគាត់នេះគាត់ថាម្ឯងនៅទ្រាំនៅនឹងសិនទៅចាំមើលខ្ញុំរកការងារធ្វើបានលុយបានកាក់ខ្ញុំលើកផ្ទះលើកអីអីម្ឯងនៅឲ្យស្រួលម្ឯងបាច់នេះផ្ទះហើយយើងចេះថាទឹកឡើងទឹកអីចឹងពិបាកចឹងគ្រូហើយចឹងឥឡូវកហ្នឹងហូបមិនទៅបើអត់មានមុខរបរអីច្បាស់លាស់ចឹងលោកគាត់ជួយដែរពេលខ្លះលោកគាត់ដកកឲ្យ4 10គីឡូទៅខមីអញ្ចឹងណាអញ្ចឹងហើយបិទបន្ទប់នឹងមានប្រធានភូមិគេឲ្យទេឲ្យតាលោកគ្រូឲ្យប្រហែលទៅកហើយព្រៃខមីបាទព្រៃឆាងួនហើយខ្ញុំជួយចោលណាម្ដងមកថ្ងៃមិនអត់ដឹងមានលឺទេចាលោកគ្រូក្នុងភូមិខ្ញុំជួយជំនួយច្រើនណាស់ណាខ្ញុំអត់ដឹងខ្ញុំទុំលឺតាមមីងគាត់ប្រាប់គាត់ថាលោកគ្រូអង្គការនោះគាត់មានសកម្មជនល្អគាត់ជួយគាត់និយាយតែគាត់ជួយតែមនុស្សអាខ្វះខាតអញ្ចឹងឯងឲ្យតែយើងនិយាយត្រង់ទៅគាត់ជួយប៉ុណ្ណាហ្នឹងហើយខ្ញុំជួយច្រើនណាស់នៅហ្នឹងជួយច្រើនណាស់ហើយអញ្ចឹងឥឡូវខ្ញុំក៏មានថវិកាខ្លះណាស់ហើយថវិកាហ្នឹងគឺបានមកពីបងស្រីណាត់ជួនហើយនឹងបងស្រីសាលួនហេងហើយគាត់ជាសប្បុរសជនខ្មែរយើងរស់នៅរដ្ឋ Massachusetts សហរដ្ឋអាមេរិកដែលបានផ្តល់ប្រាក់ឲ្យខ្ញុំហ្នឹងសម្រាប់ជួយដល់ពលរដ្ឋខ្មែរក្នុងមួយគ្រួសារគាត់ឲ្យជួនតែ
80,000 ประมาณ $20,000អញ្ចឹងឃើញថាពួកនាយពិបាកអញ្ចឹងខ្ញុំជូនថាវិការគាត់ព្រោះគាត់បានឲ្យខ្ញុំជូនត្រឹមតែ $20,000អញ្ចឹងការកំណត់របស់គាត់ណាអញ្ចឹងឥឡូវខ្ញុំជូនបងអូន80,000សម្រាប់ដោះស្រាយបញ្ហាផ្សេងផ្សេងណាបងណាបាទឥឡូវនេះគឺជាថាវិការឲ្យបងអូនទទួលទៅហើយថ្លែងអំណរគុណដល់គាត់ទៅបាទនេះគឺជាថាវិការចំនួន80,000បងអូនទទួលទៅហើយបានមកពីសប្បុរសជនខ្មែរយើងរស់នៅMassachusetts សហរដ្ឋអាមេរិកបាទហើយបានផ្ដល់ប្រាក់អញ្ចឹងបងអូនទទួលណាបងណានេះនឹងហើយថ្លែងអំណរគុណណាគាត់នៅអាមេរិកណាបាទជួយអរគុណណាគុណណមីងពូដែលបានជួយថាត់ការខ្ញុំនឹងចំកូនឲ្យរស់តទៅមុខទៀតខ្ញុំសូមជូនពរឲ្យលោកទាំងពីរឲ្យគាត់ឲ្យរស់ស៊ីមានបានឆ្នាំថ្មីហើយឲ្យគាត់មានសុខភាពល្អកម្លាំងមាំមួនឆ្នាំថ្មីបាទអញ្ចឹងហើយខ្ញុំក៏សូមថ្លែងអំណរគុណបងបានទទួលថវិកាចំនួន $20ស្មើនឹង80,000បានប្រាក់ពីបងស្រីណាត់ជួនហើយនឹងបងស្រីសាលូនហេងបច្ចុប្បន្នគាត់ជាសប្បុរសជនខ្មែរយើងរស់នៅរដ្ឋ Massachusetts សហរដ្ឋអាមេរិកអញ្ចឹងសូមឲ្យបងទទួលនៅជីវិតជោគជ័យហើយនឹងទៅតាមណាឲ្យបងមានសុខភាពល្អជៀសវាងនៅជំងឺ Covid ហើយក្នុងឱកាសបុណ្យជុំបុណ្យនេះសូមឲ្យក្រុមគ្រួសារបងទទួលនៅសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វាននិងចុងក្រោយពរព្រះទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លីកគ្លាយអញ្ចឹងខ្ញុំជម្រាបលាណាបងណាបងតើសុខសប្បាយចឹងណាបងណាថ្ងៃតែចាស់ទៅក៏លោកមានវាសនាគេជួយទៀតអញ្ចឹងបងឯងតម្រូវការថ្ងៃក្រោយមានចង់បានអីមួយថែមមួយម៉ាត់ទៀតទៅក៏លោកគេជួយណាចង់បានអត់ថាគាត់លើទិញជំងឺជួយលើកជាផ្ទះលើកជាផ្ទះកុំឲ្យលិចទឹកអញ្ចឹងខ្ញុំអត់ចង់បានដាក់អត់ក្រោយឯងចង់ជួយលើកជាជំងឺឲ្យអស់ប្រមាណទៅប៉ុណ្ណឹងអត់ដឹងដែរបងអញ្ចឹងហើយផ្ទះនោះទៅទឹងប្រមាណបដោយប្រមាណ5បដោយ6អូអញ្ចឹងណាអញ្ចឹងបានហើយណាបងណាក៏មានវាសនាបងឯងមានសំណាងខ្ពស់គេជួយណាហ្នឹងហើយជម្រាបលាណាបងណា